ហើយកាលណាដែលយើងអនុវត្តទម្លាប់មិនល្អយូរយូរទៅអា credit របស់យើងហ្នឹងគឺប៉ុណ្ណឹងគេឈ្មោះរបស់យើងហ្នឹងគឺប៉ុណ្ណឹងថ្ងៃក្រោយលឺតែឈ្មោះយើងគេទុកចិត្តមិនបានតោះណាគេទុកចិត្តមិនបានពេលដែលឮឈ្មោះយើងហើយគេទុកចិត្តមិនបានណាបើគ្រូឈឺចាប់ហ៎តោះណាគ្រូឈឺចាប់ហ៎តែគ្នាយើងគ្រូមិនដឹងថាយ៉ាងម៉េចទេណាហើយរយៈនៅមុខគេទទួលបានច្រើនជាងគេណាសិបោស្ដាប់យល់ទេណាអូខេណារងម៉ៃនិមិត្តធីរ៉ាប្រសាយល់ទេណាអូខេចឹងធ្វើម៉េចឆ្នាំ2020នេះពេលដែលគេនិយាយពីឈ្មោះយើងឈ្មោះយើងគឺជាឈ្មោះដែលគេអាចទុកចិត្តបានឈ្មោះយើងគឺជាឈ្មោះដែលគេជឿជាក់បានបានទេអាហ្នឹងអានេះគ្រូអត់តន់និយាយរឿងការងាររបស់យើងទេគ្រូនិយាយរឿង personal រឿងជីវិតផ្ទាល់ខ្លួនរបស់យើងសិនឲ្យធំមកសិនហ្នឹងមិនដែរធ្វើបានទេធ្វើបានអត់បាទបានច្បាស់ហ៎ច្បាស់អឺឲ្យជូតតុករៀបចំបន្ទប់ជូតតុកតុកស្អាតបើកៅអីក្រិចទាំងអស់ពូកៅអីហ្នឹងវានៅជុំវិញតុកសួរមកអញ្ចឹងឲ្យជូតទៅតុកហ៎អានោះធ្វើម៉េចឲ្យជូតកៅអីអាជូតទាំងតុកហើយជូតកៅអីទៀតអូខេជូតតុកជូតកៅអីបាទបើសភៅនៅលើតុកហ្នឹងដីដដែលអត់មានយកមកគោះទេហើយកន្លែងដែលនៅខាងក្រោមការ៉ូហ្នឹងមានសម្រាមអីហ្នឹងអត់យកទេអានេះគ្រូចង់និយាយពីផ្នែកគំនិតរបស់មនុស្សអត់មានការគិតជាប្រព័ន្ធអត់មានការគិតជាសង្វាក់ផលិតកម្មគ្នាយើងនៅចាំហ្គេមដែលយើងអញ្ជូនឃ្លីតាមតយោហ៎ចាមែនគ្រាន់តែទម្លាក់ឃ្លីឲ្យរត់កាត់តយោនឹងឲ្យវាចប់ទេដរាបណាឃ្លីនឹងមិនតន់ធ្លាក់ចូលផ្ទាល់គឺភារកិច្ចរបស់មនុស្សគ្រប់គ្នានឹងអត់តន់ចប់ទេមែនអត់អញ្ចឹងយើងគួរក៏បីមានស្មារតីមានភាពជាម្ចាស់ប៉ណ្ណេះចឹងអត់អូនចឹងហើយចឹងអត់អូខេយល់ទេណាចាអាហ្នឹងធំមកអូនអានេះបើយើងជាកូនយើងនឹងខ្លាយទៅជាកូនល្អម៉ែឪអត់បាក់ចិត្តទេហើយបើថ្ងៃណាមួយសមូឲ្យខ្លាយជាប្តីគេធីឲ្យខ្លាយជាប្តីគេអត់បាក់ទេមានន័យថាយើងជាប្តីដែលប្រពន្ធអាចទុកចិត្តបានអាចជឿជាក់បានបើថាប្តីនឹងទៅបាត់ទ្វាប្រពន្ធមិនបាច់ទៅងើបមើលទៀតទេបានទេតែបើរាល់ពេលដែលប្តីចូលផ្ទះយឺតឬក៏ប្តីនៅក្នុងផ្ទះតែប្តីជាអ្នកទៅបាត់ទ្វាហើយពេលដែលគាត់ទៅបាត់ទ្វាហើយគាត់ចូលមកដេកប្រពន្ធនៅត្រូវតែងើបមើលម្ដងទៀតណាមានន័យថាប្តីហ្នឹងគឺຕົកចិត្តមិនបានហេតុអីពួកថ្ងៃខ្លះគាត់ថាបាត់ហើយតែព្រលឹមឡើងប្រពន្ធទៅងើបមើលមុនគេសោអត់កឹបហ្នឹងណាឬក៏កលឹះហ្នឹងអត់ដាក់ហ្នឹងគាត់ទាញទ្វារគប់ហ្នឹងយល់យល់នៃគ្រូប្រៀបធៀបហ៎គូគិតថាមិនដឹងមានឧទាហរណ៍ណាស្រួលជាងហ្នឹងទេបានទេបាទហើយគ្រូសង្កេតមើលឃើញមនុស្សបរាជ័យនិងមនុស្សដែលជោគជ័យគឺខុសគ្នាម្ដងតហ្នឹងមនុស្សដែលជោគជ័យគឺមានភាពជាម្ចាស់ហើយគាត់ធ្វើសកម្មភាពទាំងឡាយคล้ายជាទម្លាប់ហ្នឹងណាគឺក្នុងបំណងតែមួយគត់ដើម្បីឲ្យខ្លួនคล้ายទៅជាមនុស្សដែលអាចទុកចិត្តបានដែលអាចជឿជាក់បានហើយចុះបើយើងជាមនុស្សដែលភ្លេចច្រើនហើយយើងចាំគេរំលឹកច្រើនយើងធ្វើម៉េច
្នាយើងស្គាល់ធីរាហ្នឹងមែនទេហើយគ្នាយើងក៏ដឹងថាធីរាគាត់ប្រកែអីគាត់នៅគូកែលម្អអីដែរមែនទេគូលើកឧទាហរណ៍មួយមករយៈនេះគូឃើញធីរាគាត់មានការផ្លាស់ប្ដូរលឿនមែនទេដោយសារគ្រូមើលឃើញថាធីរាគាត់មានសុខភាពល្អកម្លាំងមាំមួនហើយលះះទៀតគឺលះះភ្លេចអញ្ចឹងគ្រូអត់បន្ទោសធីរាទេគ្រូគិតថាមនុស្សដូចធីរាតើគ្រូគួរធ្វើការរបៀបម៉េចដើម្បីបានជោគជ័យជាមួយគាត់អញ្ចឹងវិធីគ្រូធ្វើធ្វើម៉េចទី1ថ្ងៃហ្នឹងគ្រូចង់ឲ្យធីរាធ្វើអីខ្លះគ្រូ voice ចូលក្នុង Telegram គាត់ហើយគ្រូដាក់លេខ1ធ្វើអីលេខ2ធ្វើអីលេខ3ធ្វើអីដាក់ចូលក្នុង Telegram ហើយធីរាគាត់មិនត្រូវភ្លេចទោះបីគ្រូនិយាយជាមួយគាត់ទល់មុខហើយក៏ដោយគ្រូនិយាយបណ្ដាគ្រូវាយចូលក្នុង Telegram បណ្ដាគ្រូធ្វើបែបនេះបើមើលមកផ្លែតយើងថាបច្ចៈធីរាគាត់មកធ្វើការជាមួយគ្រូគាត់ជាជំនួយការរបស់គ្រូមានន័យថាគាត់មកជួយគ្រូប៉ុន្តែពេលធ្វើការជាក់ស្ដែងវាទៅជាគ្រូនេះជាជំនួយការរបស់គាត់វិញឃើញចឹងអត់ឃើញគ្រូគាត់ធីរាហងៃគាត់ជួលគ្រូធ្វើជំនួយការរបស់គាត់ណាជំនួយការគាត់គឺដើម្បីរំលឹកគាត់កុំឲ្យគាត់ភ្លេចមិនមែនគាត់រំលឹកគ្រូទេគ្រូរំលឹកគាត់ឃើញគ្រូរំលឹកគាត់ណាបាទអញ្ចឹងពេលដែលគ្រូដាក់អាហ្នឹងហើយឲ្យធីរាគាត់បញ្ជាក់ថាអាហ្នឹងគាត់ធ្វើបានអត់ដល់ពេលធីរាគាត់ធ្វើបើគាត់ធ្វើអាទី1បាទពេលដែលគាត់ធ្វើអាទី1បាទគាត់ធ្វើហើយគាត់ទៅដាក់លេខ1គាត់ទៅ send photo ឲ្យគ្រូមើលអាហ្នឹងរបៀបដែលគ្រូធ្វើការមួយធីរាពេលដែលគ្រូធ្វើអញ្ចឹងសួរតើតើធីរាគាត់ភ្លេចទៀតអត់គាត់ភ្លេចទៀតទេគាត់ភ្លេចអត់ធីរាភ្លេចអត់ហ៎អត់ទេអត់ទេអញ្ចឹងនៅពេលដែលគាត់ថាអត់គ្រូជឿគាត់ដល់ពេលជាក់ស្ដែងអាលេខ2នេះគ្រូឲ្យគាត់យកຕົកនៅខាងលើហ្នឹងបោះចោលទម្លាក់ទៅបឹងក្រោយដល់ពេលគាត់ធ្វើរៀបចំស្អីស្អីឲ្យអស់គ្រូឃើញຕົកនៅដដែលតែរបស់របរគាត់សម្អាតជាមួយនិមិត្តជាមួយអីខ្លះមុនពេលដែលយើងទៅញ៉ាំអីថ្ងៃ20 29អូខេអញ្ចឹងមិនគ្រូប្រាប់ធីរាម្ដងទៀតថាធីរាតុកនេះគ្រូយកអាលេខ2នេះគ្រូចុច reply អញ្ចឹងហ៎គ្រូចុច reply ទៅគ្រូសួរថាអាហ្នឹងអូនមិនបានអត់តន់យកទៅបោះចោលក្នុងបឹងឃើញគ្រូរំលឹកគាត់ហ៎ពេលដែលគ្រូរំលឹកគាត់អញ្ចឹងគ្រូប្រាប់គាត់លើកទីម៉ាន លើកទី2ហ្នឹងមែនទេពេលដែលគ្រូរំលឹកគាត់អញ្ចឹងគាត់ដឹងថាការងារហ្នឹងដែលគ្រូបានដាក់ឲ្យគាត់ហើយហើយមើលនៅខាងលើឃើញមែនអត់មែនភ្លេចទេអត់ភ្លេចទេអត់ភ្លេចទេអញ្ចឹងពេលដែលគ្រូប្រាប់គាត់អញ្ចឹងប្រកមិញយកទៅដាក់បាំងហ្នឹងមែនទេគាត់យកទៅដាក់បាំងហើយគាត់ថតរូបឲ្យគ្រូមើលគាត់ថាលោកគ្រូការងារលោកគ្រូដាក់ឲ្យខ្ញុំ3ព្រឹកនេះខ្ញុំធ្វើហើយអស់ហើយអញ្ចឹងគាត់ថតរូបទាំង3ហ្នឹងឲ្យគ្រូមើលមែនហើយគាត់បានធ្វើមែនដោយឡែកអាទូហ្នឹងគាត់យកទៅដាក់បឹងខាងក្រោយគាត់យកទៅបោះនៅក្នុងបឹងវានៅពីលើសម្រាមវានៅពីលើកផ្លោកលើហ្នឹងនៅជាងាងាងនៅហ្នឹងអញ្ចឹងគ្រូត្រូវប្រាប់គាត់ថាប៉ុន្តែរុញអាហ្នឹងឲ្យវាកប់ចូលទៅក្នុងទឹកទៅវាលេចមើលឃើញហ៎ព្រោះអាហ្នឹងវាលេចទៅហ៎គូប្រាប់ចឹងមែនអូនគូលើកឧទាហរណ៍មួយនេះមិនមែនចង់បញ្ជាក់ថាធីរាគាត់អត់ទេប៉ុន្តែវាជាឧទាហរណ៍ពិតដែលគូចង់និយាយពីរឿងសំខាន់មួយប្រាប់គ្នាយើងទាំងអស់គ្នារឿងទី1គឺគូចង់ឲ្យយើងរៀនចេះរៀនត្រួតពិនិត្យរៀនមើលស្អីទៅសំស្អីទៅមិនសំស្អីទៅគួស្អីទៅមិនគួមែនអត់មែនទេនេះអូខេរឿងសំខាន់មួយទៀត
គ្រូចង់បញ្ជាក់ប្រាប់គ្នាយើងថាគ្នាយើងនៅក្មេងគ្នាយើងចេះរឿងដែលយើងបានចេះហើយប៉ុន្តែអារឿងដែលយើងអត់ទាន់ចេះវាអាចនៅច្រើនទៀតគ្រូចង់សួរគ្នាយើងបន្តិចបើសិនជាគ្រាន់តែកិច្ចការងារសាមញ្ញមួយសាមញ្ញមួយហើយយើងមានឱកាសធ្វើការជាមួយគ្រូហើយគ្នាយើងដឹងតែគ្រូលវលសួរថាបើសិនជាគ្រាន់តែកិច្ចការងារសាមញ្ញមួយហើយគ្នាយើងនៅចាំឲ្យគ្រូប្រាប់ចាំឲ្យគ្រូរំលឹកហើយចាំឲ្យគ្រូតាមអញ្ចឹងណាគ្នាយើងយល់ថាម៉េចគ្នាយើងយល់ថាម៉េចគ្នា